មិត្តភ័ក្តិមួយចំនួនគាត់បានសួរខ្ញុំថាពេលខ្ញុំទម្ងន់ហើយមិនអត់ឃើញមានសង្វាបែកអញ្ចឹងវីដេអូនេះខ្ញុំមកចែករំលែកខ្លះៗតាក់ទងនឹងវិធីការពារបែកសង្វាពេលដែលខ្ញុំមានផ្ទៃពោះចានេះហើយជារូបភាពដែលខ្ញុំពពោះទម្ងន់កូនទី1និងវីដេអូរូបភាពដែលខ្ញុំកំពុងតែទម្ងន់កូនទី2នេះដែរគឺខ្ញុំអត់មានបែកសង្វាទេទាំងកូនទី1ទាំងកូនទី2ហើយកូនទី2នេះជាក់ស្ដែងក៏អាយុគាត់7ខែដែរតែអត់មានសង្វាបែកទេអញ្ចឹងសម្រាប់វិធីការពារកុំឲ្យបែកសង្វារបស់ខ្ញុំគឺខ្ញុំប្រេងដូងសុទ្ធមិនថាប្រេងដូងត្រជាក់ឬប្រេងដូងក្តៅទេឲ្យតែជាប្រេងដូងសុទ្ធហើយសម្រាប់ម៉ាក់វិញម៉ាក់អីក៏បានដែរឲ្យតែជាប្រេងដូងសុទ្ធដែលយើងចម្រាញ់ចេញពីប្រេងដូងណាក្តៅក៏បានត្រជាក់ក៏បានអញ្ចឹងសម្រាប់ម៉ាក់អាចជ្រើសជម្រើសនេះបានព្រោះដោយសារនេះគឺជាជម្រើសធម្មជាតិអត់ប៉ះពាល់កូនហើយវាមានសំណើមខ្ពស់ជាងផលិតផលដែលខ្ញុំធ្លាប់សាកប្រើព្រោះមុននឹងខ្ញុំប្រើប្រេងដូងខ្ញុំប្រើផលិតផលដូចជា2 3មុខដែរហើយសិតតែ brand រៀងខ្ពស់តម្លៃរៀងក៏រៀងថ្លៃដែរប៉ុន្តែឃើញថានៅចាញ់ប្រេងដូងទាំងអស់ព្រោះផលិតផលមានជាសេរ៉ូមមានជាលេមានជាអីអញ្ចឹងប៉ុន្តែពេលដែលលាបហើយគឺចូលពោះស្ងួតអស់ប៉ុន្តែសម្រាប់ប្រេងដូងគឺនៅផ្ដល់ជាប់សំណើមបានយូរប៉ុន្តែអត់ធ្វើឲ្យប្រឡាក់ក្អើឬមួយក៏លើបអលងពេញលើពោះទេប៉ុន្តែស្បែកយើងគឺមានសំណើមជាប់រហូតហើយក្នុងមួយថ្ងៃខ្ញុំអាចលាប2ទៅ3ដងគឺមុនចូលគេងហើយនឹងព្រលឹមឡើងហើយបើពេលថ្ងៃយើងអត់ធ្វើការអីទេយើងអាចលាបម្ដងទៀតបានយើងញីឲ្យសព្វពេញពោះទៅគឺបឺតចូលនៅក្នុងពោះយើងអស់ហើយយើងពាក់អាវមកហើយដំបូងហ្នឹងពេលយើងលាបយើងគិតថាធំក្លិនណាស់ខ្លាចដើរទៅចិត្តគេជះក្លិនប្រេងដូងអីអញ្ចឹងតែដល់ពេលដែលវាស្ងួតបឺតចូលក្នុងសាច់យើងអស់គឺអត់មានក្លិនទេម៉ាក់ម៉ាក់អាចសាក់លបងបានហើយលាបហ្នឹងគឺយើងលាបឲ្យជោកជោកពេញពោះណាយើងលាបឲ្យជោកហ្មងតែពេលយើងញីចុះញីឡើងទៅចូលអស់ហើយអត់អីទេបើសម្រាប់ខ្ញុំកំឡុងពេលមានផ្ទៃពោះពីចាប់ផ្ដើមទងន់រហូតទៅដល់សម្រាលហ្នឹងគឺខ្ញុំប្រើអស់ប្រេងដូង1លីត្រកន្លះចឹងម៉ាក់ម៉ាក់ពេលដែលដឹងថាខ្លួនឯងចាប់ផ្ដើមតេស្តទឹកនោមឃើញមានទងន់ហើយកុំនៅព្រះអង្គយូរគឺយើងត្រូវលាបពេលដែលយើងដឹងថាយើងមានផ្ទៃពោះយើងលាបឲ្យហើយដើម្បីឲ្យមានសំណើមដល់ពេលដែលពោះយើងខ្ទាតទៅគឺសាច់យើងអត់ស្ងួតទេពេលដែលរីកទៅអត់បែកសង្វាទេ។